ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាទីបំផុតឪពុកប្អូនហុងបានធ្វើដំណើរពីកំពង់សោមដើម្បីសំធាតយកទៅស្រុកកំណើតថែមទាំងទម្លាយអារម្មណ៍យ៉ាងកំសត់ថាចាប្រិយមិត្តជាច្រើនប្រកាសជាស្គាល់កុមារាហុងដែលត្រូវបានមហាជនស្គាល់ពេញបណ្ដាញសង្គម Facebook តាមរយៈរូបភាពវីដេអូផ្សេងៗបង្ហាញពីជីវិតតែលតោលគ្មានមេបាថែរក្សាគ្មានគោលដៅនឹងតែងតែយកម៉ូតូរមាក់គេមកជិះហើយក្រោយមកត្រូវបានអង្គការសង្គ្រោះជនអស់សង្ឃឹមយកទៅចិញ្ចឹមកត់កងផ្ដល់ការស្នាក់នៅនិងរៀនសូត្រនោះពេលនេះស្រាប់តែរត់ចេញពីអង្គការបាត់ដំណឹងសូនឈឹងបើយោងតាមគណនី Facebook របស់លោកសវណ្ណរិទ្ធីបានឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍របស់ប្អូនប្រហុងដែលជាក្មេងអនាថាដែលបានស្លាប់បាត់បង់ជីវិតដោយគ្រោះថ្នាក់ចរាចរណ៍វេលាម៉ោង5ល្ងាចថ្ងៃទី11ខែមិថុនាឆ្នាំ2021តាមបណ្ដោយផ្លូវ28គ្រួសារក្នុងសង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញបើតាមការបញ្ជាក់ពីលោកសានសុកសីហាដែលជាអ្នកនាំពាក្យនៃស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់ TVSB ថាសពរបស់ប្អូនហុងនឹងត្រូវសមត្ថកិច្ចយកទៅបូជានៅក្នុងវត្តព្រែកលៀបសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វានៅវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី13ខែមិថុនាឆ្នាំ2021ស្អែកនេះលោកបានបន្តថាខណៈពេលនេះពុំមានសាច់ញាតិរបស់ប្អូនប្រុសណាម្នាក់មកជូនដំណើរជាលើកចុងក្រោយផ្ទុយទៅវិញគេឃើញមានតែអ្នកដែលអាណិតប្អូនប្រុសមកចូលរួមទៅវិញខណៈការបូជាសពនឹងធ្វើឡើងនៅថ្ងៃសៅរ៍នេះតែម្ដងទន្ទឹមនឹងនេះដែរឪពុកអាហុងធ្វើដំណើរពីកំពង់សោមឥឡូវមកដល់វត្តព្រែកលៀបហើយដើម្បីសុំយកធាតុអាហុងយកទៅស្រុកកំណើតឪពុកអាហុងមានការសោកស្ដាយដែលបណ្ដោយឲ្យកូនខ្លាយជាបែបនេះខ្ញុំអាណិតអាហុងណាស់មិនដែលផ្ដល់ភាពកក់ក្ដៅឲ្យកូនខ្ញុំមិនចង់និយាយអ្វីច្រើនទេសូមវិញ្ញាណក្ខន្ធកូនហុងបានទៅកាន់ទីស្ងប់សុខចោះចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា